រួចហើយបងប្អូននេះសាក់ប្រហែលថ្ងៃដែលសំសំម្ដងបន្តិចម្ដងបន្តិចយន្តបុរាណខ្មែរនេះគឺយន្តកលាហុងកុងយន្តបោកញាកលាហុងកុងណាបងប្អូនសាក់ពីមួយរយៈមុនហើយនេះគឺយន្តមហាឋានយន្តមហាឋានគឺនៅក្នុងនេះគឺប្រាក់បណ្ដូលករណីមថកុសលេករណីយសូតណាពីឯសាច់បល័យសងខាងសងខាងនេះគឺពីច្រើនគឺសតតែបណ្ដូលបត្រៃវិដកយីឈ្មោលទាំងអស់ជាងគឺចំណាយពេលសាក់បើយើងគិតទៅគឺសាក់តែមួយថ្ងៃគឺវាហើយប៉ុន្តែអត់មានពេលវេលាគឺយើងសាក់បានម្ដងបន្តិចម្ដងបន្តិចនៅផ្សំនៅក្នុងខ្លួនសារពីរាងកាយរបស់យើងដែលជាកូនខ្មែរឆ្លាញ់នៅវប្បធម៌ឆ្លាញ់នៅយន្តបុរាណដើម្បីចូលរួមក្នុងការអភិរក្សអញ្ចឹងបងប្អូនទាំងអស់គ្នាដែលឆ្លាញ់អញ្ចឹងយើងចូលរួមអភិរក្សទៅបីយើងអត់បានសក្តីយើងត្រូវតែគ្រប់គ្រងព្រោះឯនេះជាមរតកវប្បធម៌មួយដែលដូនតារបស់យើងបានមិនសេះមិនសល់ទុកមកដើម្បីយើងជាកូនខ្មែរនេះបានស្គាល់បានដឹងនៅតម្លាយនៃយន្តហើយវាមានអានុភាពរៀងរៀងនៃសាច់បាលីទាំងអស់បងប្អូនណាសូមបងប្អូនទាំងអស់តាមដានទស្សនាហើយកុំភ្លេចជួយ Subscribe នៅ Channel YouTube របស់ខ្ញុំបាទគ្រូជីវិតខ្មែរក្រំផងបាទអរគុណច្រើនសម្រាប់ការទស្សនា